បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះមកតាមដានជាមួយខ្ញុំបន្តទៀតនៅការសិក្សាភាសាអង់គ្លេសគឺយើងចូលដល់ Daily English 44គឺវីដេអូទី44 we are going to talk about put off ចឹងនៅក្នុងមេរៀននេះយើងនឹងនិយាយអំពី phrasal verb មួយគឺ put off តើ put off ហ្នឹងគេប្រើយ៉ាងម៉េចហើយអត្ថន័យបែបណាចឹងតាមដានទាំងអស់គ្នា Okay, put off Put off means to postpone or delay something. To postpone or delay something. ចឹងពាក្យ put off នៅពេលនេះអត្ថន័យរបស់វាមានន័យថាលើកពេលណា postpone លើកពេលទៅពេលក្រោយណាឬក៏ delay something ឬក៏ពន្យាពេលធ្វើអីមួយចឹងលើកពេលអីមួយពន្យាពេលធ្វើអីមួយដូចជាលើកពេលប្រជុំលើកពេលអីក៏ដោយបងប្អូនណាលើកពេលរៀបការលើកពេលអីហ្នឹងអូខេចឹងយើងលើកដូរថ្ងៃទៅថ្ងៃក្រោយហ្នឹងអាហ្នឹងហើយគេហៅថា put off ណាចឹងអត្ថន័យរបស់វាគឺ postpone ឬក៏ delay ណាឬក៏ delay នេះគឺការពន្យាពេលបាទចឹងខ្ញុំជូនឧទាហរណ៍ Okay they can't put off a decision much longer អត្ថន័យវាមានន័យថាពួកគេមិនអាចពន្យាពេលក្នុងការសម្រេចចិត្តហ្នឹងបានយូរទៀតទេអញ្ចឹងខាននេះមានន័យថាមិនអាចណាពួកគេមិនអាច put off ឃើញទេពន្យាពេលឬក៏លើកពេល decision នេះមានន័យថាការសម្រេចចិត្តបងប្អូនណា decision much longer បានយូរទៀតទេ long វែងយូរ longer យូរជាងអញ្ចឹងណាចឹង much longer យូរទៀតទេយើងបកសួរស្ដាប់ខ្មែរយើងចឹងហ៎ពួកគេមិនអាចពន្យាពេលក្នុងការសម្រេចចិត្តបានយូរទៀតទេចឹងខ្ញុំឧទាហរណ៍ថាយើងសម្រេចចិត្តក្នុងការធ្វើគម្រោងអីមួយហើយចឹងទៅយើងត្រូវមានការចរចាគ្នារវាងក្រុមមួយទៅក្រុមមួយក្រុមហ៊ុនមួយទៅក្រុមហ៊ុនមួយចឹងយើងប្រជុំត្រូវធ្វើការសម្រេចចិត្តប៉ុន្តែមានពេលវេលាគេកំណត់បើអាចនៅធ្វើការសម្រេចចិត្តនឹងយូរពេកគេអាចទៅអ្នកផ្សេងអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងយើងអាចយក clear នឹងយកមកប្រើមកណា they can't put off the decisions much longer ណាពួកគេមិនអាចពន្យាពេលក្នុងការសម្រេចចិត្តនឹងបានយូរទៀតទេអញ្ចឹងត្រូវតែផ្ដល់ចម្លើយឲ្យគេហើយអូខេបាទ next one អូខេចាំបងប្អូនមើលនៅក្នុងរូបភាពនេះខ្ញុំជូនពាក្យថា pay bills នេះមានថាបង់ថ្លៃវិក័យប័ត្រដូចជាបង់ថ្លៃទឹកបង់ថ្លៃភ្លើងបង់ថ្លៃពាក់ធនាគារថ្លៃផ្ទះអីចឹងទៅថ្លៃឡានថ្លៃអីចឹងទៅបាទអញ្ចឹងយើង pay bill អញ្ចឹងថា he always puts off paying his bill ឃើញទេចឹងកន្លែងនេះបងប្អូនមើលពាក្យ pay ដោយសារវាឈរខាងក្រោយ put off វាឈរខាងក្រោយ put off ដែលជា preposition នេះអញ្ចឹងកន្លែងហ្នឹងគេថា time ing អញ្ចឹងពាក្យពេញនេះគឺ pay ពាក្យធម្មតាគឺ pay ទេដល់វាឈរខាងក្រោយ off នេះគេត្រូវ time ing គ្រប់កិរិយាសព្ទទាំងអស់អញ្ចឹងយើងត្រូវធ្វើជា paying ណា he always puts off paying his bills គាត់តែងតែ always នេះតែងតែឬក៏ជានិច្ចកាលអញ្ចឹងគាត់តែងតែពន្យាពេលក្នុងការបង់ថ្លៃវិក័យប័ត្រណា paying his bill គាត់តែងតែពន្យាពេលក្នុងការបង់ថ្លៃវិក័យប័ត្រចឹងមើលថ្ងៃបង់ត្រូវថ្ងៃទី6នេះ16គាត់ពញាដល់17គាត់ពញាដល់18ឬក៏ពញាដល់22អញ្ចឹងទៅចឹងគាត់មិនដែលបង់ចំថ្ងៃគេកំណត់ទេណា he always puts off paying his bills បាទតាមដានជាមួយខ្ញុំដល់ទៀត we've had to put off our wedding until spring ពួកយើងត្រូវតែណាពួកយើងត្រូវតែ we have had to បងប្អូនណាពាក្យពេញវាចឹងពាក្យពេញនេះគេដាក់ apostrophe នេះតាមពិតពាក្យពេញវាគឺយើងចេះឃើញទេ we have បងប្អូនណា we have had ឃើញទេប៉ុន្តែដល់យើងប្រើ clear cut មកថែម apostrophe មួយមកបានឃើញទេចឹង we've had to put off our wedding ពួកយើងត្រូវតែពន្យាពេលឬក៏លើកពេលថ្ងៃមង្គលការរបស់ពួកយើង until spring រហូតទៅដល់រដូវផ្ការីកឃើញទេ spring រដូវផ្ការីក until រហូតដល់ណា wedding មង្គលការអាពាហ៍ពិពាហ៍
ยัง put off เลิกពេលឬក៏ពន្យាពេលពួកយើងត្រូវតែលើកពេលវេលាឬក៏ពន្យាពេលវេលានៃមង្គលការរបស់ពួកយើងរហូតទៅដល់រដូវផ្ការីក until spring we've had to put off our wedding until spring ណាប៉ុណ្ណឹងអញ្ចឹងនៅក្នុងន័យនេះគឺពាក្យ put off នេះអត្ថន័យរបស់វាគឺ to postpone or delay something មានថាការពន្យាពេលឬការលើកពេលអ្វីមួយទៅថ្ងៃក្រោយអូខេអត្ថន័យមួយទៀតនៃពាក្យថា put off នេះដែរយើងអាចបកថា cause someone to lose interest cause នេះមានថាធ្វើឲ្យឬបណ្ដាលឲ្យអញ្ចឹងបណ្ដាលឲ្យនរណាម្នាក់ someone នរណាម្នាក់ to lose interest បាត់ចំណាប់អារម្មណ៍ឃើញទេបណ្ដាលឲ្យនរណាម្នាក់បាត់ចំណាប់អារម្មណ៍អញ្ចឹងឧទាហរណ៍គាត់មានចំណាប់អារម្មណ៍ក្នុងការធ្វើអីមួយដោយសារតែមូលហេតុអីមួយធ្វើឲ្យអានឹងគាត់បាត់ចំណាប់អារម្មណ៍ឃើញទេគាត់ចូលចិត្តលេងបាល់ទះប៉ុន្តែដោយសារតែបញ្ហាអីមួយធ្វើឲ្យគាត់នឹង lose interest គាត់បាត់ចំណាប់អារម្មណ៍ក្នុងការលេងបាល់ទះតែម្ដងអញ្ចឹងអាហ្នឹងគេហៅថា put off បាត់ចំណាប់អារម្មណ៍ example she wanted to be a nurse ឃើញនាងចង់ធ្វើជាគ្រូពេទ្យ wanted to be a nurse ចង់ធ្វើជាគ្រូពេទ្យ but ប៉ុន្តែ the thought of night shift ប៉ុន្តែដល់តែគិតដល់ធ្វើការងារវេនយប់នេះ thought នេះការគិតប៉ុន្តែដល់តែគិតពីរឿងធ្វើការងារនៅវេនយប់ night shift night shift ការងារវេនយប់នេះបងប្អូន night shift ប៉ុន្តែដល់តែគិតដល់រឿងធ្វើការងារនៅពេលយប់ put her off ធ្វើឲ្យនាងនឹងបាត់ចំណាប់អារម្មណ៍ក្នុងការធ្វើជាគ្រូពេទ្យនេះអត្ថន័យនេះប៉ុណ្ណឹងបងប្អូន put her off her នៅពេលនេះគឺ someone បងប្អូនណានេះ someone ដែលនៅអត្ថន័យកន្លែងនេះមានន័យថា cause someone to lose interest នេះអញ្ចឹង her នៅពេលនេះគឺមានន័យថា someone អញ្ចឹងយើងជំនួសមកដោយពាក្យ her ពាក្យ him ពាក្យ them ពាក្យ my father my sister មកអីចឹងមកបងប្អូនដាក់អីក៏បានដែរឥឡូវនេះចឹង she wanted to be a nurse នាងចង់ធ្វើជាគ្រូពេទ្យមួយរូប but the thought of night shift put her off ប៉ុន្តែដល់តែគិតដល់រឿងធ្វើការងារនៅវេនយប់នាងក៏អស់ចំណាប់អារម្មណ៍ក្នុងការធ្វើជាគ្រូពេទ្យអត្ថន័យប៉ុណ្ណឹងពីគ្រូពេទ្យជាងការយើងត្រូវធ្វើការងារវេនយប់វេនអីមិនឥឡូវមិនចាំបាច់ទៅពេទ្យដែរបងប្អូនការងារភាគច្រើនឥឡូវវាមានទាំង3វេនហ្នឹងឯងទាំងយប់ទាំងអីហ្នឹងជាឧទាហរណ៍ទេបងប្អូនណាដើម្បីសិក្សាស្វែងយល់ទាំងអស់គ្នា Hey one more he was put off science by bad teaching នេះ he was put off science គាត់នឹងគឺត្រូវបានធ្វើឲ្យបាត់ចំណាប់អារម្មណ៍ក្នុងការសិក្សាផ្នែកវិទ្យាសាស្ត្រ by bad teaching ដោយសារតែការបង្រៀនមិនបានល្អអញ្ចឹងឬក៏យើងបកថាដោយសារតែការបង្រៀនមិនបានល្អធ្វើឲ្យគាត់នឹងបាត់ចំណាប់អារម្មណ៍ក្នុងការចង់ក្លាយជាអ្នកវិទ្យាសាស្ត្រអញ្ចឹងគាត់មានគំនិតចូលចិត្តខាងការសិក្សាស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រប៉ុន្តែដល់ពេលទៅរៀនគ្រូបរៀនខាងវិទ្យាសាស្ត្រហ្នឹងដូចជាធ្វើឲ្យគាត់មិនគេហៅថាមិនជក់ចិត្តនៅក្នុងការសិក្សាទៅគាត់ក៏ put off science គាត់ក៏បាត់ចំណាប់អារម្មណ៍នៅក្នុងការសិក្សាផ្នែកវិទ្យាសាស្ត្រហ្នឹងតែម្ដងឃើញ he was put off មិនមែនគាត់បាត់បង់ដោយខ្លួនឯងណាបាត់បង់ដោយសារនេះ bad teaching នេះដោយសារការបង្រៀននឹងបានល្អហ៎ he was put off science by bad teaching គាត់ត្រូវការបង្រៀនមិនបានល្អនឹងធ្វើឲ្យគាត់បាត់បង់នៅចំណាប់អារម្មណ៍ក្នុងការសិក្សាស្រាវជ្រាវផ្នែកវិទ្យាសាស្ត្របាទអញ្ចឹងសម្រាប់មេរៀននេះបងប្អូនអាចយល់អំពី phrasal verb មួយគឺ put off ដែលអត្ថន័យទី1មានន័យថាបណ្ដាលឲ្យនរណាម្នាក់បាត់ចំណាប់អារម្មណ៍ក្នុងការធ្វើអីមួយអត្ថន័យមួយទៀតមានន័យថាពន្យាពេលឬក៏លើកពេលទៅថ្ងៃក្រោយអញ្ចឹងបើបងប្អូនមានចម្ងល់អីអាចចង់សួរខ្ញុំបងប្អូនអាច comment នៅក្នុងខាងក្រោមវីដេអូហ្នឹងទៅនៅក្នុង YouTube របស់ខ្ញុំ Chantha Khem ហ្នឹងហើយនឹង Facebook page គឺ Learning Center ហើយអរគុណសម្រាប់ការតាមដានការ Subscribe ឬក៏ការ Like ការ Share ឬក៏ Comment ផ្សេងៗបាទចាំជួបគ្នានៅវីដេអូក្រោយទៀត